OK ណៃ Hello ទាំងអស់គ្នា I am Kaizen ហើយថ្ងៃនេះខ្ញុំបានយក anime ថ្មីមួយមកចែកជូនអ្នកទាំងអស់គ្នាដែល anime មួយនេះគឺជាប្រភេទ anime បែប romance ដដែលតាមសំណូមពររបស់អ្នកទាំងអស់គ្នាហើយ anime នេះក៏រៀងចាស់បន្តិចផងដែរប៉ុន្តែបើទោះបីជាវាចាស់មែន admin គឺធានាថាសាច់រឿងរបស់ anime មួយនេះគឺពិតជាល្អមើលខ្លាំងមែនតើក៏ព្រោះតួឯករបស់យើងគឺមានចរិត tsundere នឹងឯង ដែល anime មួយនេះក៏មានចំណងជើងថា Toradora តោះចឹងកុំឲ្យខាតពេលយូរយើងចាប់ផ្ដើមទាំងអស់គ្នាដល់ចាប់ផ្ដើមនៅសារដំបូងមកយើងក៏បានស្គាល់នៅតួឯករបស់យើងគាត់ក៏មានឈ្មោះថា Ryuji Takasu រាល់ថ្ងៃគាត់ក៏រស់នៅជាមួយនឹងម៉ាក់តែម្នាក់គាត់ដែល Ryuji គាត់ជាមនុស្សម្នាក់ដែលប្រៀបបានដូចជាមេផ្ទះអញ្ចឹងបើទោះបីជាគាត់រស់នៅជាមួយនឹងម៉ាក់របស់គាត់មែនប៉ុន្តែការងារផ្ទះទាំងអស់គាត់គឺជាអ្នករ៉ាប់រងទាំងអស់ក៏ព្រោះតែម៉ាក់របស់ Ryuji បើទោះបីជាអាយុរបស់គាត់ច្រើនមែនប៉ុន្តែចរិតរបស់គាត់នៅគឺមិនខុសពីកូនក្មេងនោះទេហើយនៅពេលនោះគាត់ក៏បាននិយាយថាគាត់មានអារម្មណ៍ថាផ្ទះរបស់គាត់ថ្ងៃនេះដូចជាងឹតងឹតមិនដឹងនោះទេដែលមូលហេតុនេះក៏ដោយសារតែមានអាផាតមិនធំមួយបានសាងសង់នៅជាប់ផ្ទះរបស់គេយកតែម្ដងជាហេតុធ្វើឲ្យពន្លឺថ្ងៃមិនអាចចូលដល់ក្នុងផ្ទះរបស់ពួកគេបានហើយ Ryuji នៅពេលនោះក៏បានល្អូផងដែរថាតែប៉ុណ្ណេះកៅរបស់ពួកគេនោះគឺគ្មានថ្ងៃស្ងួតនោះទេប៉ុន្តែនៅពេលនោះក៏ពេលដែលបានឃើញតុងមុខរបស់ Ryuji បែបនេះហើយម៉ាក់របស់គាត់នឹងក៏បាននិយាយថាមុខរបស់គាត់នឹងក៏ដូចជាប៉ារបស់គាត់ខ្លាំងមែនតើប៉ុន្តែ Ryuji នៅពេលដែលបានឮម៉ាក់របស់គាត់និយាយអំពីប៉ារបស់គាត់នឹងគាត់គឺអត់សប្បាយចិត្តនោះទេហើយមូលហេតុនោះយើងក៏មិនទាន់ដឹងដែរហើយនៅពេលដែលគាត់បានដើរចេញទៅរៀននឹងគាត់ក៏បានយកស្រាមទៅចោលហើយក៏មិនភ្លេចធ្វើអាហារពេលព្រឹកឲ្យម៉ាក់របស់គាត់ផងដែរហើយនៅតាមផ្លូវនៅពេលដែលដើរទៅរៀននឹងក៏មានសិស្សប្រុសម្នាក់បានរត់មកបុកគាត់ដែលពេលនោះជាមួយនឹងមិត្តភក្តិរបស់គាត់ក្រោយពេលដែលបានឃើញមុខរបស់ Ryuji ហើយពួកគេក៏ចាប់ផ្ដើមសុំទោស Ryuji នឹងឡើងញ័រខ្លួនតែម្ដងហើយក៏ទាញកាបូបលុយរបស់ពួកគេទាំងពីរនឹងហុចឲ្យ Ryuji ភ្លាមហើយមិនចាំយូរនោះទេពួកគេទាំងពីរក៏បានដាក់មេប្រូចរត់ទៅបាត់ទៅតែធ្វើឲ្យអ្នកនៅជុំវិញខ្លួនរបស់ Ryuji នៅពេលនោះក៏ចាប់ផ្ដើមសុកសៀវគ្នាទៀតហើយហើយចំពោះ Ryuji យើងមុខរបស់គាត់ណាគឺតែអញ្ចឹងឯងតាំងពីដើមនោះដល់វានឹងគឺធម្មតាសម្រាប់គាត់ទៅហើយគាត់ដោយសារមនុស្សគ្រប់គ្នាគ្រាន់តែឃើញមុខគាត់ភ្លាមក៏រត់បាសជើងព្រាតែម្ដងហើយបន្ទាប់មកណាគាត់ក៏បានយកកាបូបលុយរបស់ពាក់ពីរនាក់ហ្នឹងទៅកន្លែងរក្សាទុកដើម្បីប្រកាសរកម្ចាស់ហើយក្រោយមកនៅពេលដែលគាត់បានទៅដល់សាលាហ្នឹងយើងក៏បានឃើញថាថ្ងៃនេះគឺថ្ងៃបើកបវេសនការថ្មីរបស់សាលាផងដែរហើយបើទោះបីជាមនុស្សនៅជុំវិញខ្លួនបារីយូជីភាគច្រើនហ្នឹងគឺខ្លាចគាត់ក៏ដូចជាមិនចង់និយាយទៅរកគាត់ក៏ដោយក៏គាត់នៅមានមិត្តភក្តិម្នាក់ផងដែរហើយនៅពេលដែលគាត់កំពុងតែដើរនិយាយគ្នាជាមួយមិត្តភក្តិគាត់ហ្នឹងនៅពេលនោះក៏មានសិស្សម្នាក់បានរត់មកនិយាយជាមួយនឹងពួកគាត់ដើម្បីទៅកាន់នាងក៏ពិតជារស់រាយខ្លាំងមែនតើហើយចំណែករីយូជីយើងវិញគាត់នៅឃើញមុខសិស្សស្រីម្នាក់ហ្នឹងហើយមកទៅកាន់មុខរបស់គាត់ដូចជារឿងស្គងស្គងមិនដឹងនោះទេហើយនៅពេលនោះគាត់ក៏ថែមទាំងចាំឈ្មោះរបស់នាងថែមទៀតនាងក៏មានឈ្មោះថា Minori Kushida ហើយក៏ពេលដែល Minori បានចេញទៅបាត់ទៅរីយូជីក៏បានដើរទៅបុកនឹងមនុស្សម្នាក់ដែលមានកម្ពស់តែ1ម៉ែត្រ40ជាងពីដីនេះទេប៉ុន្តែនៅពេលនោះមនុស្សនៅជុំវិញនោះក៏ចាប់ផ្ដើមខ្សឹបភ្លាមតែម្ដងថានៅពេលនេះមេធំប្រចាំតំបន់ហ្នឹងក៏បានដើរបុកគ្នាហើយហើយអ្នកដែលគាត់បានដើរបុកហ្នឹងគឺមានឈ្មោះថា Taiga Aisaka ដែលត្រូវបានគេដាក់រហស្សនាមឲ្យថាកូនខ្លាប៉ុនបាតដៃប្រចាំសាលាមួយនេះតែម្ដងគាត់សារថានាងគឺមានចរិតកាចដូចខ្លាប៉ុន្តែមានប៉ុនកូនស្មាដែលនៅពេលនោះរីជីយើងក៏ត្រូវបានស៊ីមួយដៃកដាមុខរបស់នាងតែម្ដងទៅហើយក្រោយពេលត្រូវបានស៊ីមួយដៃរបស់ Taiga ហើយក៏ធ្វើឲ្យរីជីស្គាល់ Taiga កាន់តែច្បាស់ហើយដែលនាងក៏ជាមិត្តភក្តិជាមួយនឹង Minori ផងដែរហើយនៅថ្ងៃនេះអ្នកគ្រូក៏បានរៀនអីច្រើនដែរព្រោះសារវាគឺជាថ្ងៃដំបូងនៃការចូលរៀនដោយដែលពួកគេគ្រាន់តែនាំខ្លួនបន្តិចបន្តួចហើយក៏ចេញទៅផ្ទះវិញទៅហើយនៅពេលដែលមកចេញទៅផ្ទះហ្នឹងរីជីយើងក៏ត្រូវបានអ្នកគ្រូហៅទៅជួបគាត់នៅក្នុង office គាត់សារតែគាត់ណាគឺមិនទាន់បានធ្វើផែនការនៅក្នុងការធ្វើការងារនៅឡើយប៉ុន្តែយើងមើលទៅកាន់អ្នកគ្រូហាក់បីដូចជាខ្លាចខ្លាចមិនដឹងនោះទេដែលនៅពេលដែលរីជីគ្រាន់តែយកដៃរបស់គាត់អេះក្បាលគាត់ហ្នឹងក៏ធ្វើឲ្យអ្នកគ្រូហ្នឹងខ្លាចដល់ញ័រតែម្ដងហើយក៏ថែមទាំងសំពះសុំទោសរីជីយើងថែមទៀតតែយើងក៏មិនដឹងថាគេឈ្មោះរបស់គាត់ហ្នឹងវាអាក្រក់ដល់កម្រិតណានោះទេដែលធ្វើឲ្យសូម្បីដល់គ្រូក៏ខ្លាចគាត់ដែរហើយក៏មកក៏គាត់បញ្ញាបញ្ញាមកថ្នាក់វិញដើម្បីយកកាបូបរបស់គាត់ប៉ុន្តែនៅពេលដែលមកដល់ហ្នឹងក៏បានឃើញថៃការត់មៀលចេញពីទូដៃវ៉ាន់ហ្នឹងតែម្ដងដែលធ្វើឲ្យរីជីហ្នឹងក៏ពិតជាឆ្ងល់ខ្លាំងមែនតើហើយនៅពេលនោះក៏បាននិយាយថាគាត់គឺអត់ចង់មានបញ្ហាអីនោះទេគាត់មកនេះក៏គ្រាន់តែចង់យកកាបូបរបស់គាត់តែប៉ុណ្ណោះដែលនៅពេលរីជីយើងដល់យកកាបូបរបស់គាត់ហ្នឹងថៃកាក៏បានស្រែកឲ្យគាត់ថាឈប់ភ្លាមរហើយនាងក៏បានហក់ទៅដើមកាបូបមួយនោះចេញពីរីជីប៉ុន្តែរីជីយើងក៏អត់ប្រឡែងកាបូបរបស់គាត់ដែរតែទាញចោលទាញឡើងហ្នឹងក៏បានធ្វើឲ្យថៃកាហ្នឹងកដាស់រហើយក៏ធ្វើឲ្យរីជីហ្នឹងប៉ោងចង់200ម៉ែត្រទៅដល់បន្តិចក្រោយមកហ្នឹងថៃកាក៏បានដើរចេញពីថ្នាក់ហ្នឹងហើយក៏បិទទ្វារក្តាំងតែម្ដងដែលយើងក៏មិនដឹងថាតើវាក៏មានបញ្ហាអីចំពោះនាងនោះទេហើយរីជីយើងគាត់ក៏ឆ្ងល់ផងដែរប៉ុន្តែអ្នករៀននៅពេលនេះគឺបានខ្ទេចខ្ទីមកដូចខ្ទមអញ្ចឹងនៅវាហ្នឹងគឺដោយសារស្នាដៃរបស់ថៃកាហ្នឹងឯងដែលជាហេតុធ្វើឲ្យរីជីយើងក៏បានរៀបចំថ្នាក់រៀនឲ្យស្អាតដូចដើមតែម្ដងមុននឹងគាត់ទៅផ្ទះហ្នឹងហើយនៅពេលដែលគាត់បានមកដល់ផ្ទះហើយណាគាត់អង្គុយអន់ចិត្តចំពោះខ្លួនឯងដល់មុខមាត់របស់គាត់នៅកាត់ទៅរកប៉ារបស់គាត់ដែលជាហេតុធ្វើឲ្យគាត់ទៅដល់ទីណាក៏មានគេខ្លាចនៅទីនោះតែម្ដងក៏ព្រោះតែប៉ារបស់គាត់ហ្នឹងគឺជាអ្នកលេងជើងកាងប្រចាំតំបន់ហ្នឹងឯងប៉ុន្តែម៉ាក់របស់គាត់ណាក៏ស្រឡាញ់ប៉ារបស់គាត់ខ្លាំងណាស់រហូតក្រោយមកហ្នឹងនៅពេលដែលគាត់ឆែកកាបូបរបស់គាត់មើលទៅគាត់ក៏បានឃើញសម្បត្តិមួយនៅក្នុង ក្នុងកាបូបរបស់គាត់នៅពេលនោះហើយ Ryuji យើងក៏សន្និដ្ឋានថាសម្បត្តិនេះប្រហែលជាសម្បត្តិសារភាពណែរបស់ Taiga នឹងឯងប៉ុន្តែបំណងរបស់នាងណាគឺចង់យកសម្បត្តិមួយនេះដាក់ចូលកាបូបរបស់មិត្តភក្តិគាត់នោះទេហើយថាតែពួកគាត់ទាំងពីរអង្គុយជិតគ្នានឹងក៏បានធ្វើឲ្យនាងដាក់ចូលក្នុងកាបូបខុសទៅចឹងតើបាន Taiga នឹងព្យាយាមដណ្ដើមកាបូបរបស់គាត់នឹងចេញពីគាត់ហើយនៅពេលនោះ Ryuji យើងគាត់គឺមិនបានបើកមើលសម្បត្តិនោះទេតែនៅពេលគាត់លើកចុះលើកឡើងនឹងវាក៏បានធ្វើឲ្យស្រង់សម្បត្តិនឹងក៏បានរហើបបន្តិចប៉ុន្តែគាត់នឹងគឺមិនបានឃើញអក្សរនៅក្នុងសម្បត្តិនោះនោះទេនៅការមកដល់ពេលយប់នឹងនៅពេលដែលគាត់កំពុងតែដេកសុកសុកនឹង Ryuji ក៏បានលើសំឡេងអីមួយយ៉ាងនៅក្នុងផ្ទះរបស់គាត់ដែលគាត់ក៏ថាម៉ាក់របស់គាត់ប្រហែលជាមកធ្វើការវិញទៅដឹងប៉ុន្តែនៅពេលនេះគឺវាមិនដល់ដល់ម៉ោងម៉ាក់របស់គាត់មកនោះទេដល់ណាគាត់ក៏បានចេញទៅមើលហើយក៏បានឃើញប្អូនរបស់គាត់នឹងត្រូវបានបើកចំហនៅពេល Ryuji ក៏ក្នុងចិត្តថាទីចោលចូលផ្ទះទៅដឹងអញតែនៅពេលនោះក៏ស្រាប់តែមានមនុស្សម្នាក់នឹងបំរុងនឹងធ្វើឃាតគាត់យកតែម្ដងដល់នាងក៏បានលើកដំបងនឹងវាមកលើ Ryuji ប៉ុន្តែគាត់នឹងក៏បានទប់ជាប់ហើយក៏ពេលដែលគាត់បានឃើញកម្ពស់មនុស្សម្នាក់នោះភ្លាមនោះគាត់ក៏ដឹងច្បាស់តែម្ដងដែលនៅពេលដែលគាត់បានរត់ទៅបើកភ្លើងមើលហ្នឹងវានៅក៏ពិតជា Taiga មែនហើយនៅពេលនោះ Taiga ក៏បានហេសបោមកហើយក៏ចាប់ទាញវាងនោះនៅគេនោះយកមកជួលសបោរបស់នាងយកតែម្ដងធ្វើ Ryuji ស្រ័យថាឲ្យនាងថាក្រដាស់មានមិនមិនប្រើរយ Taiga ណាក៏បានបន្តដេញវាយ Ryuji យកបន្តទៀតទៅដល់នាងមកនេះក៏ចង់សម្លាប់ Ryuji មកបិទមាត់យកតែម្ដងព្រោះតែគាត់ណាបានដឹងអំពីអាកំបាំងរបស់នាងតែ Taiga ណាក៏បាននិយាយថាប៉ុន្តែដំបូងនេះមកទៅប្រហែលជាមិនអាចសម្លាប់ Ryuji បាននោះទេតែហើយណាក៏អាចធ្វើឲ្យគាត់ណាបាត់ការចងចាំផងដែរដែលនៅពេលដែលនាងបំរុងនឹងវាយ Ryuji បន្តទៀតនោះ Ryuji នៅពេលនោះគាត់ក៏បាននិយាយប្រាប់ Taiga ទៅថាគាត់នឹងក៏គ្មានបានអានអីនោះទេគាត់ដោយសារតែនៅក្នុងសមុទ្រនោះគឺទទេស្អាតនោះទេនេះសម្លឹងឲ្យដែលនាងដាក់ខកកាបូបនោះបើសិនជានាងដាក់ត្រូវកាបូបទៅឲ្យមិត្តភក្តិគាត់នោះមិនដឹងជាខ្មាស់គេអ្មេចនោះទេវាមិនដែលម៉ែអាណាសរសេរសម្បត្តិសារភាពស្នេហាប៉ុន្តែនៅក្នុងសម្បត្តិនោះក៏មានអក្សរសំបីមួយតួហើយក៏វាបានលើបែបនេះហើយ Taiga នឹងក៏ចិត្តជាវិញប៉ុន្តែពេលរបស់នាងនៅពេលនោះក៏បានគោគ្រប់គ្រប់តែម្ដងដល់ Ryuji យើងនឹងក៏បានធ្វើម្ហូបឲ្យនាងញ៉ាំផងដែរតែ Taiga ណាញ៉ាំដូចបាយ7ថ្ងៃអញ្ចឹងក៏ដោយសារតែនាងរាល់ដងគឺទិញម្ហូបស្រាប់យកមកញ៉ាំនឹងឯងមិនដែលចេះធ្វើម្ហូបខ្លួនឯងនោះទេហើយញ៉ាំស្អែកហើយនាងក៏ចាប់ផ្ដើមរករឿង Ryuji យើងទៀតហើយប៉ុន្តែ Ryuji នៅពេលនោះក៏បាននិយាយថាហើយបានជានាងត្រូវខ្មាស់អៀនដោយសារតែសម្បត្តិសារភាពស្នេហ៍មួយនឹងតែគាត់នឹងក៏បានទៅប្រម៉ែប្រមួយអវ៉ាន់របស់គាត់មកប្រអប់ធំមកឲ្យ Taiga មើលដែលអវ៉ាន់នៅក្នុងប្រអប់នេះទាំងអស់ហ្នឹងគឺសុទ្ធតែជាអនុស្សាវរីយ៍ដែលតាក់ទងជាមួយនឹង crush របស់គាត់ហើយគាត់នឹងក៏បាននិយាយទូមានតែកាន់ Taiga ទៅថា Taiga គួរជឿជាក់លើខ្លួនឯងហើយមានទំនុកចិត្តលើខ្លួនឯងបន្តិចទៅហើយនៅពេលនោះ Taiga ក៏បានបើកសៀវភៅមួយមើលហើយចៃដន្យអីក៏បានឃើញឈ្មោះរបស់ Minori ធ្វើអាកំបាំងបា Ryuji យើងក៏ត្រូវបានដឹងដោយ Taiga ផងដែរនៅពេលនោះ Taiga ក៏បាននិយាយថា Ryuji លួច crush តែ Minori អីក៏សម័យខ្ពស់ខ្លាំងម៉េះដែលនិយាយជីមកគឺបាក់ទឹកចិត្ត Ryuji យើងយកតែម្ដងដែល Ryuji យើងក៏បានស្រែកថាឲ្យ Taiga វិញថាឲ្យនាងបិទមាត់ទៅប៉ុន្តែនៅពេលនោះសត្វស្អីរបស់គាត់នឹងក៏បានស្រែកតាមគាត់ប៉ុន្តែវាគឺនិយាយអត់ច្បាស់នោះទេដែល Taiga នៅពេលនោះក៏បានសួរ Ryuji ថាតើអានឹងសត្វស្អីគេមកទៅដែលអត់គ្រប់ទឹកចេះធ្វើឲ្យ Ryuji យើងខឹងហើយក៏ស្រែកថាឲ្យ Taiga វិញថាវាក៏ជាសមាជិកគ្រួសាររបស់គាត់ម្នាក់ដែរហើយបានចំថាឲ្យសមាជិកគ្រួសាររបស់គាត់ចឹងដែលនៅពេលនោះ Ryuji ក៏ព្យាយាមប្រាប់ឲ្យសត្វស្អីរបស់គាត់នឹងណែនាំឈ្មោះរបស់ខ្លួនវាទៅឲ្យ Taiga ទៅដោយសារស្អីនេះគឺមានឈ្មោះថា Inko ប៉ុន្តែវាគឺនិយាយអត់ចេញនោះទេចេះធ្វើឲ្យ Ryuji យើងគឺបាក់មុខយកតែម្ដងប៉ុន្តែនៅពេលនោះគាត់ក៏ទៅនឹកឃើញថានៅពេលនេះក៏ចិត្តដល់ម៉ោងដែលម៉ាក់របស់គាត់មកធ្វើការវិញហើយហើយបើគាត់ឃើញថាមានមនុស្សស្រីនៅក្នុងផ្ទះចេះនេះវាប្រកាសជារឿងធំតែម្ដងដូចនេះគាត់ក៏បានសុំឲ្យ Taiga ណាត្រឡប់ទៅវិញទៅប៉ុន្តែ Taiga នេះក៏អត់ព្រមនោះទេគាត់ដោយសារតែនាងគឺខ្លាចថា Ryuji យកអាកំបាំងរបស់នាងណាទៅប្រាប់អ្នកដទៃដល់ Ryuji នៅពេលនោះគាត់ក៏បានសន្យាតែម្ដងតែគាត់នឹងធ្វើអីគ្រប់យ៉ាងតាមដែល Taiga បញ្ជាហើយនៅពេលនេះគាត់សូមទៅឲ្យ Taiga នឹងទៅផ្ទះវិញទៅហើយ Taiga នៅពេលនោះក៏បានសួរបញ្ជាក់ថាតើ Ryuji នៅស្ដាប់បញ្ជានាងដូចជាសត្វឆ្កែមែនហើយ Ryuji នៅពេលនោះក៏ចេះតែយល់ព្រមទៅធ្វើម៉េចឲ្យ Taiga ចេញពីផ្ទះគាត់តែមុនពេលដែលនាងចេញទៅនឹងនាងក៏បាននិយាយអំពីទ្វារដែលនាងបានចាក់ធ្លុះនោះថាបើសិនជាគាត់ត្រូវការដូរថ្មីនឹងប្រាប់នាងមកជំនាញចេញសងតែ Ryuji នៅពេលនោះប្រាប់ថាមិនអីនោះទេគាត់គ្រាន់តែយកក្រដាសយកទៅបិទទៅគឺបានហើយលើបែបនេះហើយ Taiga ក៏បានហុចអាក្រដាសស្នេហារបស់នាងនឹងទៅឲ្យ Ryuji យកទៅបិទប្រហោងនឹងតែម្ដងហើយក៏ពេលដែលនាងចេញទៅបាត់នឹង Ryuji ក៏បានចាប់អារម្មណ៍ថា Taiga ណាក៏បានហៅនៅ first name របស់គាត់ផងដែរតែកាលមកដល់ពេលព្រឹកស្អែកនៅពេល Ryuji កំពុងតែធ្វើម្ហូបនឹង Taiga ក៏បាន call មកគាត់ដែលនាងក៏ស្រែកដល់ចង់បាយទូរស័ព្ទតែម្ដងថាគាត់ដល់ទៅជួបនាងនៅកន្លែងរបស់នាងដែលនៅពេលនោះ Taiga ក៏បានប្រាប់ឲ្យ Ryuji ដើរចេញមកចំហៀងផ្ទះរបស់គាត់មកហើយ Ryuji ណាក៏បានឃើញ Taiga តាមប្អូនទល់មកគាត់នឹងតែម្ដងហើយ Taiga ណាក៏បានប្រាប់ឲ្យ Ryuji ណាប្រញាប់មកឲ្យលឿនមកបើមិនចឹងទេដល់ត្រូវថ្មងរបស់នាងទៀតហើយប៉ុន្តែ Ryuji ណាក៏បានសុំពេល Taiga នឹងចំនួន10នាទីដែលក៏ពេលរបស់ Taiga នៅពេលនោះក៏បានកោផងដែរដូច្នេះ Ryuji ក៏សួរថាតើនាងចង់បានអាហារពេលព្រឹកដែរឬអត់ចង់គាត់ធ្វើឲ្យ10នាទីក្រោយមកនឹងយើងក៏បានឃើញ Ryuji យកបាយមកប្រអប់ឡើងទៅកាន់ apartment របស់ Taiga នៅពេលនោះគាត់ក៏បានឃើញថាទ្វារក៏បានចាក់សោនោះទេហើយគ្រាន់តែពេលគាត់បើកទ្វារមកនឹងគឺធំក្លិនមហិតុបតែម្ដងដែល ប៉តមិនរបស់នាងគឺក៏ក្រិចខ្លាំងមែនតើសារ៉ាមកចោលកដូចភ្នំហើយចានក៏មកជ័យលៀងផងដែរតែរីជីឃើញបែបនេះហើយគាត់គឺមិនសុខចិត្តនោះទេដោយតែគាត់នៅក៏ជាមនុស្សស្អាតឃើញតែក៏ក្រិចបែបនេះហើយក៏ពិតជាទឹកចិត្តខ្លាំងមែនតើដូណានៅពេលនោះក៏បានដើរស្រែកហៅថៃហ្គាដល់សុំការអនុញ្ញាតដើម្បីសម្អាតផ្ទះរបស់នាងប៉ុន្តែក៏បានឃើញថាថៃហ្គាក៏បានគេងលក់វិញបាត់ទៅហើយរងចាំបារីជីនៅពេលនោះក៏គិតថាថៃហ្គានៅពេលគេងលក់បែបនេះទៅគឺខ្ជូតដែរដែរដោយកូនតកតាអញ្ចឹងតែទំហំក្រែណាក៏មិនសមជាមួយនឹងមនុស្សទោះសោះហើយមកសន្ទុះក្រោយមកនៅពេលថៃហ្គាបានភ្ញាក់ឡើងវិញនឹងរីជីក៏បានសម្អាតផ្ទះរបស់នាងឡើងភ្លឹងបាត់ទៅហើយហើយក៏បានត្រៀមអាហារពេលព្រឹកឲ្យនាងនៅនឹងតុថែមទៀតដល់ធ្វើឲ្យថៃហ្គាក៏ពិតជាមានការភ្ញាក់ផ្អើលខ្លាំងមែនទែនប៉ុន្តែនាងក៏បានអរគុណរីជីនោះទេដែលចរិតរបស់នាងក៏នៅតែខ្មើដែរហើយក៏ទៅអង្គុយញ៉ាំអាហារពេលព្រឹករបស់នាងទៅតែរីជីនៅពេលនោះក៏សួរថាអត់ចេះអរគុណទេអីគាត់ខំធ្វើអាហារពេលព្រឹកឲ្យញ៉ាំហើយថែមទាំងសម្អាតផ្ទះឲ្យទៀតហើយថៃហ្គាក៏បាននិយាយអរគុណទៅប៉ុន្តែនាងក៏បានជាទៅអរគុណកសិករដែលដាំស្រូវទៅវិញនាងក៏បានសង្កេតឃើញថាថៃហ្គានៅពេលនេះក៏បានបាត់ផ្ដាសាយផងដែរតែវាក៏រក្សាតារីជីនឹងសម្អាតកន្លែងរបស់នាងនឹងឯងហើយហ្នឹងហើយ episode នេះក៏ត្រូវបានចាប់ត្រឹមហ្នឹងហើយដូច្នេះក្រោយក៏សូមជូនពរដល់ទាំងអស់គ្នាសុខភាពល្អសំណាងល្អជួបគ្នានៅវីដេអូក្រោយ។